្មេងស្រីម្នាក់នេះគឺពិតជាគួរសង្វេគខ្លាំងមែនទែននាងគឺត្រូវបានបងប្អូនចដូនមួយរបស់នាងចាប់រំលោភយ៉ាងសាហាវខោខៅនឹងរួមទាំងត្រូវបានអ្នកភូមិវាយសម្លាប់ដាក់ទោសរហូតដល់ចំនួន101ដងថែមទៀតផងដោយក្មេងស្រីជនរងគ្រោះម្នាក់នេះនាងគឺមានអាយុទៅតែ14ឆ្នាំតែប៉ុណ្ណោះមកពី Suryapur ប្រទេសបង់ក្លាដេសហើយនាងគឺជាកូនបើគេនៅក្នុងចំណោមបងប្អូន5នាក់សម្រាប់ឪពុករបស់នាងវិញគឺមានឈ្មោះថា Dabas Khan ជាកម្មកររោងចក្ររាយម្ដាយរបស់នាងវិញគឺមានឈ្មោះថាអាកលីម៉ាបេហ្គមជាស្ត្រីមេផ្ទះសម្រាប់ការពីដំបងក្រុមគ្រួសាររបស់ហេណារស់នៅជាមួយនឹងគ្នាមានក្តីសុខណាស់មិនមានអ្វីកើតឡើងឡើយក៏តែក្រោយមកអ្វីៗក៏បានផ្លាស់ប្ដូរយ៉ាងគួរឲ្យខ្លាចខ្លាំងមែនទែនបន្ទាប់ពីបងប្អូនចរនមួយរបស់នាងបានត្រឡប់មកពីប្រទេសម៉ាឡេស៊ីវិញដោយគេគឺមានឈ្មោះថាម៉ាបាបអាយុ40ឆ្នាំហើយសម្រាប់ផ្ទះរបស់គេនឹងគឺនៅជាប់គ្នាជាមួយនឹងផ្ទះរបស់ហេណាតែម្ដងដូច្នេះនៅពេលដែលម៉ាបាបត្រឡប់មកពីប្រទេសម៉ាឡេស៊ីវិញហ្នឹងគឺគេតែងតែសម្លឹងមើលហេណាមិនដាក់ភ្នែកឡើយជាពិសេសគឺនៅក្នុងអំឡុងពេលដែលហេណាបានទៅសាលារៀនឬមួយក៏មកពីសាលារៀនឯហ្នឹងរហូតដល់ថ្ងៃមួយដែលក្តីតណ្ហារបស់ម៉ាបាបទៅអារម្មណ៍មិនបានគេក៏បានពួនរងចាំហេណានៅតាមផ្លូវដែលហេណាបានត្រឡប់មកផ្ទះវិញក្រោយមកនៅពេលដែលចាំអស់មួយសន្ទុះគេក៏បានឃើញហេណាធ្វើដំណើរមកហើយនេះក៏ជាឱកាសល្អម៉ាបាបគេក៏បានចាប់អស់ហេណាចូលទៅក្នុងព្រៃបន្ទាប់មកគេក៏បានយកដៃរបស់គេយកទៅប៉ះត្រង់ចំណាត់ប្រដាប់ភេទរបស់ហេណាថែមទៀតផងតែបានធ្វើឲ្យពេលនោះគឺនាងមានភាពភ័យខ្លាចយ៉ាងខ្លាំងក៏បានព្យាយាមរើបម្រាស់រត់គេចខ្លួនក្រោយមកមិនយូរប៉ុន្មានម៉ាបាបគេក៏បានបន្តធ្វើសកម្មភាពដល់ស្មោកគ្រោករបស់គេជាលើកទី2ដោយគេបានព្យាយាមចងញាហេណារួមទាំងបានព្យាយាមរំលោភបំពានទៅលើរាងកាយរបស់ហេណាថែមទៀតបើកើតទៅចំពោះម៉ាបាបមិនដឹងថាគាត់នឹងគឺជាមនុស្សល្មោកកាមតណ្ហាខ្លាំងប៉ុណ្ណាទេអ្នកទាំងអស់គ្នាដែលគាត់បានធ្វើសកម្មភាពដោយឈ្លូតលីលាបែបនេះទៅលើបងប្អូនចដូនមួយរបស់ខ្លួនឯងទាំងដែលខ្លួនរបស់គាត់នឹងគឺមានប្រពន្ធកូនថែមទៀតផងមិនត្រឹមតែប៉ុណ្្នឹងទេសម្រាប់កូនរបស់ម៉ាបាបនឹងគឺមានអាយុប្រហាក់ប្រហែលនឹងហេណាផងដែរដូច្នេះដោយសារតែសកម្មភាពដ៏គួរស្អប់ខ្ពើមរបស់ម៉ាបាបគឺបានធ្វើឲ្យហេណាមានការភ័យខ្លាចយ៉ាងខ្លាំងនិងមិនចង់ទៅណាទាំងអស់សូម្បីតែចាក់ចេញពីផ្ទះទៅសាលារៀនក៏ដោយរហូតនៅទីបំផុតដោយសារតែការភ័យខ្លាចខ្លាំងពេកហើយទ្រាំមិនបានហេណាក៏បានយករឿងមួយនឹងទៅប្រាប់ឪពុកម្ដាយរបស់ហេណានៅរឿងរ៉ាវទាំងប៉ុន្មានដែលម៉ាបាបបានធ្វើដាក់មកលើខ្លួនហើយនេះបន្ទាប់ពីឪពុករបស់ហេណាបានដឹងអំពីរឿងមួយនឹងភ្លាមគឺបានធ្វើគាត់នឹងខឹងសម្បាយ៉ាងខ្លាំងទៅលើម៉ាបាបក៏តែគឺគាត់បានទៅប្តឹងបលីភ្លាមៗទេដោយសារតែតាមប្រពៃណីអ៊ីស្លាមរបស់ប្រទេសបង់ក្លាដេសនៅតាមជនបទមួយចំនួនគឺតម្រូវឲ្យមានការប្រជុំគ្នានៅក្នុងភូមិសិនជាមួយនឹងចាស់ទុំនៅក្នុងភូមិដើម្បីបញ្ជាក់ថាមានកំហុសឬមួយក៏អត់ទើបបានឲ្យទៅប្តឹងបលីក្រោយមកបន្ទាប់ពីបានប្រជុំគ្នារួចរាល់នៅក្នុងភូមិគឺពួកគេគ្រាន់តែធ្វើការពមៀនទៅលើម៉ាបាបតែប៉ុណ្ណោះរួមថែមទាំងបានឲ្យម៉ាបាបនឹងគេសងសំណងទៅលើក្រុមគ្រួសាររបស់ហេណាក៏ប៉ុន្តែឪពុករបស់ហេណាក៏មិនបានយល់លុយនោះឡើយដោយសារតែគាត់បានយកយល់ថាឪពុករបស់ម៉ាបាបនឹងគឺជាបងប្អូនបង្កើតរបស់គាត់ដូច្នេះគាត់គឺគ្រាន់តែហៅម៉ាបាបមកធ្វើការព្រមានតែប៉ុណ្ណោះនឹងបានហាមឲ្យគេនឹងឈប់ប្រព្រឹត្តនៅទង្វើដែលឈ្លោះលីលាបែបនេះទៀតក្រោយមកបន្ទាប់ពីប្រមាណជារយៈពេលជាច្រើនខែកន្លងផុតទៅម៉ាបាបគេក៏បានឈប់ធ្វើសកម្មភាពនឹងទៀតហើយអ្វីក៏បានហាក់បីដូចជាល្អប្រសើរឡើងវិញខ្លាំងមែនទែនសម្រាប់ហេណាដែលបានធ្វើឲ្យនៅក្នុងអំឡុងពេលនោះនាងបានចាប់ផ្ដើមធូរចិត្តយ៉ាងខ្លាំងមិនចាំបាច់មានការព្រួយបារម្ភក៏ពេលដូចជាពេលមុនទៀតទេតែក្រោយមកអ្វីមិនដូចជាការកាត់ឡើយនៅយប់មួយជាយប់រដូវរងានៅក្នុងខែធ្នូហេណាគេក៏បានក្រោកពីគេងហើយដើរចេញទៅបន្ទប់ទឹកខាងក្រៅផ្ទះតែពេលនោះគឺជាពេលមួយដែលបានធ្វើឲ្យម៉ាបាបនឹងមានអាការៈលាក់ខ្លួននៅកន្លែងងងឹតហើយឆ្លៀតពេលនៅក្នុងអំឡុងពេលដែលហេណាកំពុងតែរៀបនឹងបើកទ្វារចូលបន្ទប់ទឹកភ្លាមៗនោះម៉ាបាបគេក៏បានចាប់នាងរួមថែមទាំងចាំបោចសក់របស់នាងអូននាងយ៉ាងខ្លាំងចូលទៅក្នុងគុម្ពព្រៃដើម្បីចាប់រំលោភទៅលើនាងរហូតដល់បានសម្រេចបើទោះបីជានៅក្នុងអំឡុងពេលនោះហេណាគេបានព្យាយាមរើបម្រាស់ការពារខ្លួនគ្រប់មធ្យោបាយយ៉ាងណាក៏ដោយក៏នាងមិនអាចរត់គេចខ្លួនបានដែរដោយនាងគឺមានតែព្យាយាមស្រែករកជំនួយតែប៉ុណ្ណោះទីបំផុតសម្លេងស្រែករបស់នាងក៏បានឮទៅដល់ស្ត្រីម្នាក់ដែលមានឈ្មោះថាស៊ីលពីជាប្រពន្ធរបស់ម៉ាមបាបដែលជាបុរសកំពុងតែចាប់រំលោភទៅលើហេណានោះឯងដូច្នេះនាងក៏បានដើរតាមសម្លេងដែលកំពុងតែស្រែករហូតមិនយូរប៉ុន្មានក៏បានមកដល់កន្លែងកើតហេតុហើយក៏បានធ្វើឲ្យនាងហូរទៅភ្នែកតែម្ដងនៅពេលដែលនាងបានឃើញសកម្មភាពប្តីរបស់នាងកំពុងតែធ្វើការរំលោភទៅលើហេណាដូច្នេះបានធ្វើឲ្យនាងមើលទាំងអួរដំកនៅពេលដែលនាងបានឃើញប្តីរបស់ខ្លួនឯងធ្វើបែបនេះជាមួយនឹងស្រីផ្សេងដោយធ្វើឲ្យនាងមានកំហឹងជាខ្លាំងហើយនាងគឺមិនបានព្យាយាមជួយហេណាទេតែនាងបែរទៅជាបានចាប់ទាញហេណាយ៉ាងខ្លាំងអូទៅផ្ទះរបស់នាងរួមថែមទាំងជេរទៅលើហេណានិងវាយទៅលើហេណាយ៉ាងខ្លាំងលើពីនេះទៅទៀតនាងថែមទាំងបានចាប់ប្រកាន់ថាហេណាគឺជាសហាយស្មន់ជាមួយនឹងប្តីរបស់នាងហើយមូលហេតុដែលនាងបានធ្វើបែបនេះប
ហើយដោយសារតែនាងកំពុងតែប្រច័ណ្ឌទៅលើប្តីរបស់នាងជាមួយគ្នានោះនៅក្នុងអំឡុងពេលនឹងនាងគឺមិនព្រមឈប់វាយទៅលើហេណាឡើយបើទោះបីជាហេណានាងបានស្រែកអង្វរយំហើយបានអះអាងថាតាមពិតទៅនាងគឺជាជនរងគ្រោះមិនមែនជាសហាយស្មន់ដូចជាអ្វីដែលប្រពន្ធរបស់ម៉ាបាប់បានលើកឡើងឡើយមិនត្រឹមតែប៉ុណ្្នឹងទេក្រោយមកនៅពេលព្រឹកព្រលឹមស៊ីលពីដែលជាប្រពន្ធរបស់ម៉ាបាប់នឹងគឺគេថែមតែបានយករឿងចាប់ប្រកាន់ថាហេណាគឺជាសហាយស្មន់របស់ម៉ាបាប់យកទៅប្រាប់ចាស់ចាស់ដែលជាក្រុមប្រឹក្សាអ៊ីស្លាមនៅក្នុងភូមិថែមទៀតផងដោយបានអះអាងថាម៉ាបាប់និងហេណាគឺបានលួចផិតក្បត់គ្នាដោយសង្ងាត់ហើយនេះដោយសារតែមានការអះអាងបែបនេះចុងក្រោយបន្ទាប់ពីក្រុមចាស់ចាស់នៅក្នុងភូមិបានប្រឹក្សាគ្នារួចរាល់ពួកគេក៏បានសម្រេចចិត្តជាឯកច្ឆន្ទទាំងហេណានិងម៉ាបាប់គឺត្រូវតែមានទោសពីបទផិតក្បត់ដូចនេះអ្នកទាំងពីរគឺត្រូវតែប្រឈមមុខនឹងការផ្ដន្ទាទោសយ៉ាងធ្ងន់ធ្ងរជាទីបំផុតដោយការយកទៅវាយនៅទីសាធារណៈដោយការវាយចំពោះការដាក់ទោសនោះគឺតម្រូវឲ្យវាយទៅលើម៉ាបាប់ចំនួន201ដងរីឯហេណាវិញគឺតម្រូវឲ្យវាយចំនួន101ដងដែលច្បាប់ដាក់ទោសរបស់អ្នកភូមិនឹងគឺគេហៅថាច្បាប់អ៊ីស្លាមសារីចំពោះច្បាប់សេរីនឹងគឺត្រូវបានគេហាមឃាត់តាំងតែពីនៅក្នុងឆ្នាំ2001មកម្ល៉េះដោយសារតែច្បាប់ទាំងអស់នឹងវាគឺត្រូវបានគេចាត់ទុកថាគឺជាការដាក់ទណ្ឌកម្មដ៏សាហាវឃោឃៅជាទីបំផុតសម្រាប់ប្តីប្រពន្ធណាហ៊ានធ្វើការផិតក្បត់គ្នាក៏ប៉ុន្តែសម្រាប់ច្បាប់មួយនឹងគឺត្រូវបានគេហាមឃាត់ក៏ប៉ិតមែនតែនៅតែមានមនុស្សនៅក្នុងភូមិមួយចំនួនពួកគេនៅតែអនុវត្តច្បាប់នឹងនៅដែរហើយពួកគេបានអនុវត្តច្បាប់នឹងយ៉ាងសម្ងាត់ពិសេសនោះគឺនៅតាមភូមិតូចៗដែលដាច់ស្រយាលនឹងតែម្ដងហើយវាគឺពិតជាគួរសោកស្ដាយខ្លាំងណាស់ពីព្រោះដោយសារតែនៅក្នុងភូមិដែលហេណាកំពុងតែរស់នៅគឺពួកគេនៅតែបន្តអនុវត្តច្បាប់នឹងដដែលជាមួយគ្នានោះបើសិនជាយើងនិយាយនៅក្នុងអំឡុងថ្ងៃដែលគេបានដាក់ទណ្ឌកម្មនឹងវិញសម្រាប់ម៉ាបាប់គឺត្រូវបានគេវាយតែ5ដងតែប៉ុណ្ណោះគឺបានធ្វើឲ្យគេនឹងព្យាយាមលោតចេញហើយបានព្យាយាមរត់គេចខ្លួនបានសម្រាប់ថែមទៀតផងអ្នកទាំងអស់គ្នាសាកកិតហើយសាកសម័យតិចមើលចូលចំពោះហេណាវិញតើគាត់នឹងគឺត្រូវរងការឈឺចាប់ខ្លាំងប៉ុណ្ណាទៅដល់ត្រូវបានគេវាយរហូតដល់ចំនួន101ដងឯណោះជាពិសេសគឺចំពោះឪពុកម្ដាយរបស់ហេណាតែម្ដងមិនដឹងថាគាត់នឹងឈឺចាប់ខ្លោចសារខ្លាំងប៉ុណ្ណាទេនៅពេលដែលពួកគាត់នឹងបានឃើញគេវាយកូនជាទីស្រឡាញ់របស់គាត់បាយឈាមនៅចំពោះមុខគាត់យ៉ាងសាហាវឃោឃៅទាំងដែលពួកគាត់នឹងមិនអាចជួយអ្វីបានពីព្រោះដោយសារតែវាគឺជាច្បាប់នៅក្នុងភូមិក្រោយមកនៅពេលដែលគេបានចងជើងរបស់ហេណាហើយវាយទៅលើហេណាចំនួនពី40ដងទៅ50ដងក៏បានចាប់ផ្ដើមធ្វើឲ្យហេណាងនាងបានចាប់ផ្ដើមបាត់បង់ស្មារតីហើយបានព្យាយាមសន្លប់តែសម្រាប់ច្បាប់ដ៏ខូចខៅប្រៃសៃនឹងគឺសំបីតែនាងសន្លប់ក៏ពួកគេអត់ឲ្យនាងសន្លប់ដែរព្រោះថានៅពេលដែលនាងសន្លប់នឹងខ្លាចពេលវាយទៅនាងអត់ឈឺដូច្នេះពួកគេក៏បានយកទឹកត្រជាក់មកប្រោះដាក់មុខរបស់ហេណាហើយបានដាស់នាងឲ្យដឹងខ្លួនមកវិញហើយនៅពេលដែលហេណាបានដឹងខ្លួនមកវិញពួកគេក៏បានបន្តវាយហេណាចំនួន20ដងបន្តទៀតទៅលើដងខ្លួនរបស់ហេណាតែបានធ្វើឲ្យនៅក្នុងម្លងពេលនោះនៅលើដងខ្លួនរបស់ហេណាគឺប្រឡាក់ពុះពេញទៅដោយឈាមហើយបាយឈាមពាសពេញនឹងតែម្ដងពិសេសនោះគឺឈាមដែលហូរចេញមកនោះគឺវាច្រើនខ្លាំងមែនទែនក្រោយមកនៅពេលដែលពួកអ្នកភូមិនឹងវាយបានគ្រប់ចំនួនឪពុកម្ដាយរបស់ហេណាក៏បាននាំនាងទៅកាន់មន្ទីរពេទ្យក៏ប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយបំផុតក្រុមគ្រូពេទ្យមិនអាចសង្គ្រោះនាងបានឡើយបន្ទាប់ពីរយៈពេល11ថ្ងៃក្រោយមកនាងគឺត្រូវបានបាត់បង់ជីវិតនៅក្នុងថ្ងៃទី31ខែមករាដូច្នេះបន្ទាប់ពីការស្លាប់របស់ហេណាគឺបានធ្វើឲ្យប្រជាជននៅក្នុងប្រទេសបង់ក្លាដេសពួកគេមានការរន្ធត់ចិត្តជាខ្លាំងនិងមានអារម្មណ៍សង្វេគខ្លាំងមែនទែនចំពោះហេណាដែលបានទទួលទោសដ៏សាហាវឃោឃៅបែបហ្នឹងលើពីនេះវាគឺពិតជាអយុត្តិធម៌ខ្លាំងណាស់ចំពោះហេណានៅពេលដែលគេបានព្យាយាមឲ្យមានការស៊ើបអង្កេតហើយធ្វើកិសោវិច័យនោះសម្រាប់ការធ្វើកិសោវិច័យលើកដំបូងគ្រូពេទ្យបែរទៅជានិយាយថាពួកគេមិនបានរកឃើញស្លាកស្នាមរបួសទៅលើរាងកាយរបស់ហេណាទៅវិញហើយថែមទាំងបានចាត់ទុកថាហេណាគឺបានធ្វើអត្តឃាតសម្លាប់ខ្លួនឯងទៅវិញហើយនេះសម្រាប់លទ្ធផលនឹងឪពុកម្ដាយរបស់ហេណាមិនព្រមទទួលយកឡើយដូច្នេះឪពុកម្ដាយរបស់នាងចង់ប្រាប់ពិភពលោកឲ្យបានដឹងអំពីការស្លាប់របស់កូនស្រីរបស់ពួកគាត់ពួកគាត់ទាំងពីរបានខិតខំប្រឹងប្រែងទៅកាន់តុលាការកំពូលដើម្បីសុំការអនុញ្ញាតម្ដងហើយម្ដងទៀតដើម្បីយករាងកាយរបស់ហេណាទៅធ្វើកសោវិច័យជាលើកទី2ហើយនេះដោយសារតាមានការខិតខំប្រឹងប្រែងអំពីឪពុកម្ដាយរបស់ហេណាតុលាការក៏បានបង្កើតឲ្យមានក្រុមជំនាញផ្នែកកសោវិច័យម្ដងទៀតដើម្បីធ្វើការស៊ើបអង្កេតទៅលើរឿងក្តីហ្នឹងដោយតុលាការគឺបានបង្កើតនៅក្នុងគោលបំណងគឺត្រូវធ្វើយ៉ាងណាក៏ដោយដើម្បីស្វែងរកការពិតម្ដងទៀតឲ្យបានក្រោយមកបន្ទាប់ពីការធ្វើកសោវិច័យជាលើកទី2គេបានរកឃើញថាហេណាគឺមិនបានស្លាប់ដោយការធ្វើអន្តរាគមន៍ទេដោយនឹងគឺបានស្លាប់ដោយការរងរបួសយ៉ាងធ្ងន់ធ្ងរជាទីបំផុតដូច្នេះបង្ហាញឲ្យឃើញថាចំពោះការធ្វើកសោវិច័យលើកទី1នឹងគ្រូពេទ្យគឺបានស៊ីសំណូកហ
ើយព្យាយាមជួយលាក់បាំងរបួសរបស់នាងរួមថែមទាំងបានចាត់ប្រកាសថានាងគឺបានស្លាប់ដោយការធ្វើអត្តឃាតទៅវិញហើយបន្ទាប់ពីការធ្វើកសោយចៃលើកទី2នឹងហើយគឺក៏បានកំណត់ថាមនុស្សដែលពាក់ព័ន្ធនឹងការស្លាប់របស់ហេណាគឺសុទ្ធសឹងតែជាឃាតករទាំងអស់ពិសេសនោះគឺប្រពន្ធរបស់ម៉ាបាប់នឹងតែម្ដងដែលជាអ្នកបង្កដោយចេតនាឲ្យមានករណីដ៏សោកនាដកម្មនឹងបានកើតឡើងអញ្ចឹងបើយើងគិតទៅសម្រាប់រឿងមួយនឹងគឺមានមនុស្សជាច្រើនមែនតើដែលបានពាក់ព័ន្ធហើយថែនាំទៅកាន់តុលាការជាថ្មីម្ដងទៀតដោយជាការយាល័យវិជ្ជាបណ្ឌិតធ្វើកសោយចៃប្រពន្ធរបស់ម៉ាបាប់នឹងរួមថែមទាំងអ្នកភូមិដែលពាក់ព័ន្ធដែលបានវាយទៅលើហាណាគឺត្រូវតែនាំចូលតុលាការទាំងអស់ក៏តែនៅពេលដែលក្រុមប៉ូលីសបានចុះទៅពិនិត្យមើលនៅក្នុងភូមិដើម្បីធ្វើការចាប់ខ្លួនគឺគេចាប់បានតែមនុស្ស4នាក់ជាមេខ្លងដែលជាបូជិតមូស្លីមដែលបានដាក់ទោសហាណានិងមនុស្សមួយចំនួនតែប៉ុណ្ណោះទាំងដែលតាមពិតទៅគឺមានមនុស្សជាច្រើនទៀតនៅក្នុងភូមិដែលពួកគេបានរួមគំនិតគ្នានៅក្នុងការវាយដាក់ទោសទៅលើហាណាប៉ុន្តែពួកគេបានជាយាមរត់គេចខ្លួនអស់រលែងជាមួយគ្នានោះបើយើងទៅតាមកាសែតរបស់ BBC និង Daily Star គេបានរាយការណ៍ថាម៉ាបាប់បន្ទាប់ពីការរត់គេចខ្លួនបានសម្រេចនៅក្នុងថ្ងៃដាក់ទោសហ្នឹងក៏ត្រូវបានប៉ូលីសចាប់ខ្លួនមកវិញដែរហើយអាចនឹងត្រូវបានតុលាការចាប់ប្រកាន់ពីបទរំលោភសិទ្ធិសន្តិវៈរួមថែមទាំងអាចប្រឈមមុខនឹងការចាប់ប្រកាន់ពីបទមនីសកម្មផងដែរប្រសិនបើតុលាការរកឃើញថាគេហ្នឹងគឺជាដើមហេតុដែលបានធ្វើហេណាស្លាប់ចំណែកឯឪពុកម្ដាយរបស់ហេណានៅក្នុងម្លងពេលនោះគឺត្រូវបានប៉ូលីសដាក់កម្លាំងការពារពួកគាត់ដោយសារតែខ្លាចក្រុមអ្នកភូមិដែលពួកគេបានកាន់សាសនាអ៊ីស្លាមនឹងធ្វើបាបពួកគាត់បន្ថែមទៀតក្រោយមកឪពុកម្ដាយនិងបងប្អូនរបស់ហេណាក៏ត្រូវបានប៉ូលីសជម្លៀសពួកគាត់ឲ្យពួកគាត់ទៅរស់នៅភូមិផ្សេងៗដើម្បីការពារសុវត្ថិភាពរបស់ពួកគាត់អូខេជាងជុំក្រោយតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះក្តីមួយហ្នឹងបើសិនជាអ្នកទាំងអស់គ្នាមានមតិឬមកអ្នកទាំងអស់គ្នាចង់បញ្ចេញមតិផ្សេងៗអ្នកទាំងអស់គ្នាអាចខមមិននៅខាងក្រោមវីដេអូហ្នឹងបានហើយមកគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូតាំងពីដើមដល់ចប់កុំភ្លេចជួយចុច Like Subscribe and ដាក់សញ្ញាក្តីទាំងអស់គ្នាព្រោះវាជាកម្លាំងចិត្តមួយដែលជួយខ្ញុំបានច្រើននៅក្នុងការធ្វើវីដេអូឲ្យអ្នកទាំងអស់គ្នាកាន់តែលឿនអញ្ចឹងបើសិនជាចូលចិត្តកុំភ្លេចខមមិននៅខាងក្រោមថាចូលចិត្តហើយមកគុណយើងជួបគ្នានៅវីដេអូក្រោយទៀតអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេបាយបាយអ្នកទាំងអស់គ្នា